មិនមែន Werner តែគ្រូចាស់ Sherwood និយាយថាកីឡាករ Chelsea ម្នាក់នេះទេដែលជាការចុះហត្ថលេខាល្អបំផុតរបស់ Lampard ក្រុមតៅខេវ Chelsea បានចំណាយទឹកប្រាក់ជាង200លានផោនសម្រាប់ការចុះហត្ថលេខាលើកីឡាករឆ្នាំជាច្រើនរូបចូលក្រុមនៅអំឡុងរដូវក្តៅកន្លងទៅនេះប៉ុន្តែអតីតគ្រូបង្វឹកលោក Tim Sherwood ជឿជាក់ថាមានតែធាគូសាល់វ៉ាម្នាក់ប៉ុណ្ណោះដែលជាការចុះហត្ថលេខាដ៏ល្អបំផុតរបស់គ្រូបង្វឹកលោក Frank Lampard ជាក់ស្ដែងក្លឹបតូឃីវ Chelsea បានធ្វើការចុះហត្ថលេខានាំយកកីឡាករឆ្នាំដូចជា Kai Havertz, Timo Werner, Hakim Ziyech, Ben Chilwell និង Edouard Mendy ខណៈពេលដែលកីឡាករ David Silva ត្រូវបានចុះហត្ថលេខាមកជាមួយនឹងលក្ខខណ្ឌដោយឥតគិតថ្លៃស្របពេលកុងត្រាក់របស់គេត្រូវផុតកំណត់នៅឯក្លឹប Paris Saint-Germain កាលពីខែមិថុនាប៉ុន្តែជាមួយបទពិសោធន៍លើទីលានយ៉ាងក្រាស់ក្រែលរបស់កីឡាករសញ្ជាតិប្រេស៊ីលរូបនេះបានជួយដល់ប្រព័ន្ធការពាររបស់ក្រុមតូឃីវ Chelsea កាន់តែមានភាពរឹងមាំបន្ថែមទៀតនៅរដូវកាលនេះហើយយ៉ាងណាមិញជាមួយនឹងកាយ Harvard និង Timo Werner ដែលកំពុងធ្លាក់ទ្រង់លេងនាពេលថ្មីៗចុងក្រោយនេះរួមទាំង Ziyech ដែលកំពុងតស៊ូជាមួយនឹងរបួសអតីតគ្រូបង្វឹកក្រុមថតនេះ Hamot Spurs លោក Sherwood មានអារម្មណ៍ថាមានតែធាគូ Silva ម្នាក់ប៉ុណ្ណោះដែលជាការចុះហត្ថលេខាដ៏ឆ្លាតវៃបំផុតរបស់លោក Lampard មិនតែប៉ុណ្ណោះលោក Sherwood បាននិយាយទៅកាន់ Kelly និង Ray Show ថារឿងមួយដែលច្បាស់បំផុតគឺពួកគេអាចយកឈ្នះធាគូ Silva ដែលជាការចុះហត្ថលេខាដ៏ល្អបំផុតនៅក្នុងក្រុមវាគ្មានអ្វីត្រូវសង្ស័យឡើយលោកបន្តទៀតថាមិនត្រឹមតែគាត់ជាកីឡាករឆ្នើមដែលមានបទពិសោធន៍ឆ្លងកាត់ការប្រកួតជាច្រើនប៉ុណ្ណោះទេហើយគាត់ថែមទាំងធ្វើឲ្យមិត្តរួមក្រុមដូចជាកឺតស៊ូម៉ាទទួលបានភាពរីកចម្រើនផងដែរក្លឹបធំនៅព្រីមៀរលីកមួយនេះអាចជាគោលដៅបន្ទាប់របស់លោកថូឆែលក្រោយលឺដំណឹងត្រូវបណ្ដឹងចេញពីក្រុមប៉ារីសសែនជឺម៉ែនលោកថូម៉ាស់ថូឆែលត្រូវបានក្រុមប៉ារីសសែនជឺម៉ែនបណ្ដឹងចេញពីការងារខណៈពេលដែលគាត់កំពុងដឹកនាំក្រុមបារាំងមួយនេះឈរនៅចំណាត់ថ្នាក់លេខ3ក្នុងតារាងលីក1បន្ទាប់ពី17ប្រកួនជាក់ស្ដែងគ្រូបង្វឹកសញ្ជាតិអាល្លឺម៉ង់រូបនេះបានដឹកនាំក្រុមប៉ារីសសែនជឺម៉ែនឈានដល់វគ្គផ្ដាច់ព្រាត់ពានរង្វាន់ Champions League ជាលើកដំបូងរបស់ពួកគេកាលពីរដូវកាលមុនប៉ុន្តែត្រូវបានបរាជ័យក្រុមធ្វើជើងរបស់ក្រុមបាយែនម៉ូនីកដោយលទ្ធផល 1-0 នៅឯទឹកដី Estadio Sport Lisbon ហើយយ៉ាងណាមិញការពិពេលថ្មីៗកន្លងទៅនេះយោងតាមរបាយការណ៍ពី Sport Bill បានបង្ហាញដឹងថាបរិសវ័យ47ឆ្នាំរូបនេះត្រូវបានគេបណ្ដឹងចេញពីតំណែងបន្ទាប់ពីទទួលបន្ទុកដឹកនាំក្រុមរយៈពេល2ឆ្នាំកន្លះនៅឯទឹកដី Parc des Princes មិនតែប៉ុណ្ណោះការសម្រេចចិត្តចែកផ្លូវគ្នាជាមួយថូឆែលនេះគឺបានកើតឡើងត្រឹមតែប្រមាណម៉ោងប៉ុណ្ណោះបន្ទាប់ពីក្រុម Paris Saint-Germain បានយកឈ្នះទៅលើក្រុម Strasbourg ដោយលទ្ធផល 4-0 ដែលធ្វើឲ្យពួកគេកាន់តែអាចបន្ថយកំលៀតពីពិន្ទុក្រុម Lyon លើពីនេះវាត្រូវបានគេរាយការណ៍ឲ្យដឹងផងដែរថាលោក Thomas Tuchel អាចនឹងត្រូវទៅទទួលដំណែងនៃក្រុមកំភ្លើងធំ Arsenal ខណៈសម្ពាធនៅតែបន្តកើតឡើងទៅលើគ្រូបង្វឹកលោក Michael Arteta វាត្រូវបានគេរំពឹងថាលោក Thomas Tuchel អាចជាបេក្ខភាពដ៏ស័ក្តិសមបំផុតមួយដើម្បីទទួលយកការងារនៃទឹកដី Emirates ខណៈពេលដែលក្រុមកំភ្លើងធំកំពុងឈរនៅចំណាត់ថ្នាក់លេខ5នៅក្នុងតារាងក្របខ័ណ្ឌ Premier League បន្ទាប់ពីពួកគេនៅមិនស្គាល់ជ័យជំនះក្នុងលីកនៅឡើយទេចាប់តាំងពីឈ្នះលទ្ធផល 1-0 ទៅលើក្រុម Manchester United កាលពីថ្ងៃទី1ខែវិច្ឆិកាកន្លងទៅកីឡាករ Lionel Messi សរសើរអ្នកចាំទីម្នាក់ថាល្អបំផុតនៅលើលោក Lionel Messi បានលើកសរសើរអ្នកចាំទី Jan Oblak របស់ក្រុម Atletico Madrid ដោយបានសរសើរថាជាអ្នកចាំទីម្នាក់ល្អបំផុតលើលោកកីឡាករសញ្ជាតិស្លូវ៉ានីបានផ្លាស់ប្ដូរមកចូលរួមជាមួយនឹងក្រុម Atletico Madrid ពី Club Benfica នៅឆ្នាំ2014ដោយបានវិវត្តខ្លួនជាអ្នកចាំទីកំពូលមួយរូបនៅប្រមាណឆ្នាំចុងក្រោយនេះនិងជាកីឡាករដ៏សំខាន់ដែលជួយក្រុមដឹកនាំដោយលោក Deco Simoen ឈរនៅកំពូលតារាងឡាលីកានៅរដូវកាលនេះកាលពីដើមឆ្នាំនេះ Jan Oblak បានក្លាយជាអ្នកចាំទីដែលរក្សា clean sheet នៅឡាលីកា100លើកដោយចាយការប្រកួតតិចបំផុតដែលបានបំបីកំណត់ត្រារបស់ Miguel Reina ថែមទៀតផង Messi បាននិយាយថាវាល្អណាស់ក្នុងការជួបអ្នកចាំទីនីមួយៗគេជាអ្នកចាំទីម្នាក់ល្អបំផុតនៅលើលោកនៅពេលនេះហើយវាតែងតែល្អក្នុងការតតាំងទល់នឹងអ្នកចាំទីល្អបំផុតអាត់លេតិកូម៉ាឌ្រីដដាក់គម្រោងនាំយកតារាឆ្នើមរបស់អាសេណលម្នាក់ក្រោយ Trippier ជាប់ពីនៃ10សប្តាហ៍
ក្រុមអាត្លេទីកូម៉ាឌ្រីដកំពុងពិចារណាចំពោះលទ្ធភាពខ្ចីជើងសម្រាប់ខ្សែការពារថ្មីម្នាក់បន្ទាប់ពីកីឡាករ Khmer Trippier ត្រូវរងពិន័យមិនឲ្យពាក់ព័ន្ធជាមួយសកម្មភាពបាល់ទាត់រយៈពេលយូរមួយជាក់ស្ដែងក្លឹបនៅក្របខ័ណ្ឌ La Liga មួយនេះនឹងត្រូវលេងដោយគ្មានវត្តមានរបស់ Trippier រយៈពេល10សប្តាហ៍ដែលសរុបចំនួន13ប្រកួតបន្ទាប់ពីរូបគេត្រូវបានពិន័យមិនឲ្យពាក់ព័ន្ធជាមួយសកម្មភាពលើទីលានក្រោយរំលោភបទបញ្ជាតាក់ទងទៅនឹងការលេងល្បែងភ្នាល់របស់ FIFAហើយយ៉ាងណាមិញ Atletico Madrid ដែលជាក្រុមកំពុងស្ថិតនៅលើកំពូលតារាងលីក1នេះកំពុងសម្លឹងមើលជម្រើសកីឡាករថ្មីម្នាក់មកពង្រឹងក្រុមបន្ថែមទៀតក្រោយបាត់បង់ Trippier ភ្លាមៗហើយវាត្រូវបានគេរាយការណ៍ថាតារាឆ្នាំរបស់ក្រុមកំពូលធំ Arsenal គឺកីឡាករ Ashley កំពុងជាជម្រើសលេចធ្លោជាងគេសម្រាប់ដំណែងនេះមិនតែប៉ុណ្ណោះយោងតាមរបាយការណ៍ពី Sportmail បានបង្ហាញថាកីឡាករវ័យ23ឆ្នាំរូបនេះបានស្ថិតនៅក្នុងរ៉ាដារបស់ក្រុម Atletico Madrid ជាយូរមកហើយពលគឺនៅមុនពេលដែល Trippier ត្រូវបានជាប់បម្រាមនេះទៅទៀតហើយក្លឹបអេស្ប៉ាញក៏បានត្រៀមខ្លួនរួចជាស្រេចដើម្បីបង្កើនចំណាប់អារម្មណ៍របស់ពួកគេទៅលើ Neil ថែមទៀតនៅពេលទីផ្សារដោះដូរបើកឡើងវិញនាខែមករាខាងមុខនេះមឺសុនជំរុញឲ្យ Michael Arteta ទម្លាក់កីឡាករ Arsenal រូបនេះចេញពីជម្រើសដំបូងសិនពេលប៉ះ Chelsea សប្តាហ៍នេះអតីតតារាឆ្នាំរបស់ក្រុម Arsenal លោក Paul Merson បានជម្រុញឲ្យគ្រូបង្វឹកលោក Michael Arteta ទម្លាក់ខ្សែប្រយុទ្ធ Villain ចេញពីជម្រើសដំបូងនៅពេលដែលក្រុមកំភ្លើងធំ Arsenal ត្រូវជួបប្រឈមមុខជាមួយនឹង Chelsea នៅថ្ងៃ Boxing Day ជាក់ស្ដែងក្រុម Arsenal ហាក់មិនមានការចាប់ដើមរដូវកាលល្អនោះទេហើយពេលបច្ចុប្បន្ននេះពួកគេកំពុងឈរនៅលេខរៀងទី15ក្នុងតារាងក្របខ័ណ្ឌ Premier League ដោយមានតែ4ពិន្ទុប៉ុណ្ណោះពីតំបន់ត្រូវកាត់ចោលដោយលេខ Villain ដែលបានចូលរួមជាមួយនឹងក្រុម Arsenal អំឡុងរដូវក្តៅមុនកន្លងទៅជាមួយការផ្ទេរដោយឥតគិតថ្លៃពីក្រុម Tokyo ហាក់កំពុងទទួលការរិះគន់មួយចំនួនស្របពេលដែលជើងចាស់លោក Merson បានអះអាងថាខ្សែប្រយុទ្ធរូបនេះមិនបានបង្ហាញអ្វីដែលលេចធ្លោដូចដែលគេធ្លាប់បានធ្វើពីមុនមកនោះទេយ៉ាងណាមិញដោយថ្លែងប្រាប់ទៅកាន់ទូរទស្សន៍ Sky Sport លោក Merson បាននិយាយថាគាត់ពិតជាគួរភ្ញាក់ផ្អើលខ្លាំងណាស់ខ្ញុំក៏ធ្លាប់ជាអ្នកគាំទ្រដល់ថងរបស់ Villain អំឡុងពេលដែលគាត់នៅក្រុម Tokyo Chelsea ផងដែរគាត់គឺមិនគួរឲ្យជឿពេលខ្លះគាត់មិនអាចលេងបានទេប៉ុន្តែគាត់នៅចេះជាស្រមោលនៃអតីតកាលរបស់គាត់លោកបន្តទៀតថាខ្ញុំមិនប្រកាសថាគាត់នឹងចូលលេងក្នុងការប្រកួតនេះឬអត់ទេប៉ុន្តែច្បាស់ណាស់គាត់មានឱកាសគ្រប់គ្រាន់ក្នុងការចូលលេងច្រើនជាងកីឡាករវ័យក្មេងដទៃទៀតប៉ុន្តែកីឡាករល្បីមួយចំនួនរបស់ក្រុម Arsenal ហាក់បង្ហាញទម្រង់លេងមិនបានល្អក្នុងរយៈពេល6សប្តាហ៍កន្លងទៅនេះហើយនេះគឺជាបញ្ហាដែលលោក Michael Arteta កំពុងជួបប្រទះលោក Thomas Tuchel និយាយពាក្យទាំងនេះហើយទើបបាត់បង់តំណែងនៅ Paris Saint-Germainលោក Thomas Tuchel បាត់បង់តំណែងពីអ្នកចាត់ការក្លឹប Paris Saint-Germain ដោយសារតែការនិយាយនៅក្នុងបទសម្ភាសន៍មួយកាលពីថ្ងៃអង្គារកន្លងទៅលោក Thomas Tuchel បានប្រកាសថាលោកមិនទទួលបានការកោតសរសើរគ្រប់គ្រាន់សម្រាប់ដែលបានជួយឲ្យក្រុម Paris Saint-Germain ឈានដល់វគ្គផ្ដាច់ព្រាត់ Champions League កាលពីខែសីហាកន្លងទៅនៅក្នុងកិច្ចសម្ភាសន៍របស់សារព័ត៌មាន Allemand Sport 1លោក Thomas Tuchel បាននិយាយថាយើងនៅខ្វះតែមួយប្រកួតទៀតតែប៉ុណ្ណោះប៉ុន្តែខ្ញុំមិនដែលមានអារម្មណ៍ថាយើងទទួលបានការទទួលស្គាល់ដែលយើងស័ក្តិសមនឹងទទួលបាននោះទេវាធ្វើឲ្យអ្នកមានអារម្មណ៍សោកសៅហើយខកចិត្តនៅពេលនោះហើយជាឧទាហរណ៍ការមិនមានអារម្មណ៍ថាឈ្នះពានក្នុងលីកនៅទីនេះมันខ្ពស់ដោយបាយិនម៉ូនីកឈ្នះពាននៅក្នុងលីករបស់គេនេះជាលក្ខណៈនៃក្លឹបដែលមានការរំពឹងខ្ពស់